ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំជៀលចំពោះនំជៀលនេះគឺមានបងប្អូនយើងមួយចំនួនគឺគាត់ចូលចិត្តសាច់នំដែលទន់ខ្លាំងហើយបងប្អូនយើងមួយចំនួនទៀតគឺគាត់ចូលចិត្តសាច់នំដែលទន់ល្មមដូច្នេះនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញទាំងពីររបៀបនឹងតែម្ដងចានេះគឺជាសាច់នំជៀលដែលទៅតែលើកចុះពីភ្លើងភ្លាមគឺខ្ញុំអត់ទាន់បានយកវាទៅដាក់នៅក្នុងទូទឹកកកឬមួយក៏ហាលថ្ងៃអ្វីទេនំនេះគឺយើងអាចយកវាមកញ៉ាំតែម្ដងនៅពេលដែលយើងចំហុយរួចឬមួយក៏បងប្អូនយកវាមកចៀនបែបនេះក៏បានឬមួយទៀតក៏បងប្អូនចង់យកវាទៅអាំងក៏បានដូចគ្នាហើយសាច់នំដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូនេះគឺជាប្រភេទសាច់នំដែលទន់ខ្លាំងចាឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នានេះគឺជាម្សៅអង្ករដំណើបចំនួន4ខាប់ឬមួយក៏585ក្រាមខ្ទិះដូងចំនួន1ខាប់ឬមួយក៏255មីលីលីត្របន្ទាប់មកទៀតគឺជាទឹកចំនួន1ខាប់ដូចគ្នាឬមួយក៏255មីលីលីត្រអំបិលកន្លះស្លាបព្រាកាហ្វេស្ករត្នោត1ខាប់ឬក៏360ក្រាមហើយនិងស្លឹកតើយចំនួន5សន្លឹកគ្រឿងផ្សំចុងក្រោយគឺជាល្ងពណ៌ខ្មៅចំនួន1ស្លាបព្រាបាយតោះអញ្ចឹងយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវដាំទឹកស្ករជាមុនសិនហើយដើម្បីឲ្យនំជៀលរបស់យើងមានរសជាតិកាន់តែឆ្ងាញ់គឺយើងត្រូវយកស្លឹកតើយនោះដាំជាមួយនឹងទឹកស្ករនឹងតែម្ដងបងប្អូនយើងមួយចំនួនគឺគាត់អត់យកស្ករត្នោតនឹងមកចម្អិនជាមុនទេគឺគាត់យកទៅច្របល់ជាមួយនឹងម្សៅតែម្ដងតែប្រសិនបើបងប្អូនយកវាមកចម្អិនជាមុនបែបនេះបងប្អូននឹងទទួលបានរសជាតិនំជៀលគឺកាន់តែឆ្ងាញ់ចាដូច្នេះគឺបងប្អូនត្រូវកូរស្ករត្នោតនឹងនៅលើភ្លើងរហូតដល់វាឡើងជើងអង្ក្រងបន្តិចសិនចាំយើងចាក់ទឹកចូលទៅនៅពេលដែលស្ករត្នោតរលាយល្អនៅក្នុងទឹកនោះហើយគឺបងប្អូនអាចដាក់អំបិលចូលជាមួយនឹងស្លឹកតើយចូលទៅបានរួចហើយត្រូវកូរទឹកស្ករនោះរហូតដល់វាពុះនៅពេលដែលទឹកស្ករពុះហើយគឺបងប្អូនអាចបិទភ្លើងបានរួចហើយត្រូវយកស្លឹកតើយចេញឥឡូវនេះគឺយើងនាំគ្នាមកលាយម្សៅម្ដងជាដំបូងគឺយើងត្រូវចាក់ម្សៅអង្ករដំណើបនឹងចូលទៅក្នុងចានធំមួយបន្តមកទៀតគឺយើងត្រូវចាក់ទឹកខ្ទិះដូងនោះចូលទៅក្នុងម្សៅម្ដងបន្តិចរួចច្របល់គ្នាឲ្យសព្វចាកន្លែងនេះហើយគឺជាកន្លែងដែលយើងត្រូវជ្រើសរើសថាតើនំជៀលរបស់យើងគួរតែទន់ខ្លាំងឬមួយក៏ទន់ល្មមប្រសិនបើបងប្អូនចង់បាននំជៀលដែលទន់ល្មមគឺបងប្អូនត្រូវបន្ថយអង្ករដំណើបនឹងពាក់កណ្ដាលរួចហើយបន្ថែមនៅអង្ករខ្សាយវិញនៅពេលដែលយើងចាក់ខ្ទិះដូងអស់ហើយគឺយើងចាប់ផ្ដើមចាក់ទឹកស្ករនោះចូលតែម្ដងចំពោះទឹកស្ករនេះគឺនៅក្ដៅនៅឡើយទេបងប្អូនទាំងអស់គ្នាត្រូវចាក់ទឹកស្ករម្ដងបន្តិចរួចហើយច្របល់ជាមួយម្សៅរហូតដល់ម្សៅនោះរលាយអស់ដោយមិនសល់ដុំម្សៅនៅក្នុងនឹងទៀតនៅពេលដែលយើងបានច្របល់ម្សៅជាមួយនឹងទឹកស្ករនឹងរួចហើយគឺយើងត្រូវចាក់ល្ងពណ៌ខ្មៅនឹងចូលទៅរួចហើយត្រូវច្របល់វាឲ្យសព្វម្ដងទៀតម្សៅរបស់យើងកូរបានរួចរាល់ហើយអញ្ចឹងយើងអាចទុកវាមួយឡែកសិនបានឥឡូវនេះគឺយើងនាំគ្នាមកកាត់ស្លឹកចេកដើម្បីធ្វើជាកន្ទងតែបងប្អូនយើងមួយចំនួនទៀតគឺគាត់អត់ប្រើស្លឹកចេកទេគឺគាត់ប្រើជាថង់វិញដើម្បីច្រកម្សៅនំជៀលនោះយកទៅចំហុយកាត់ស្លឹកចេករួចហើយគឺបងប្អូនអាចយកវាទៅស្រុះទឹកក្តៅក៏បានហាលថ្ងៃក៏បានឬមួយក៏យកវាមកអាំងបែបនេះក៏បានដែរដើម្បីឲ្យស្លឹកចេករបស់យើងនឹងឡើងទន់ហើយងាយស្រួលក្នុងការបត់ចំពោះវិធីក្នុងការបត់កន្ទងរបស់នំជៀលនេះគឺបងប្អូនចង់ប្រើវិធីណាក៏បានដែរតែការបត់របស់ខ្ញុំនេះគឺដូចគ្នាទៅនឹងការបត់កន្ទងរបស់នំអាកោត្នោតអញ្ចឹងគឺខ្ញុំប្រើស្លឹកចេកចំនួន2សន្លឹកការពារនៅការលេចធ្លាយរបស់វា
ហើយទំហំរបស់កន្ទងនំជៀលនេះគឺវាធំជាងកន្ទងរបស់នំអាកោត្នោត កន្ទងរបស់យើងគឺបានត្រៀមរួចរាល់ហើយដូច្នេះគឺយើងត្រូវយកម្សៅនំជៀលនោះមកចាក់ចូលរួចហើយត្រូវយកវាទៅដាក់ចំហុយចាមុននឹងយើងយកនំជៀលនេះទៅដាក់ចំហុយគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះសិន យើងត្រូវចំហុយនំជៀលនោះរយៈពេល40នាទីទៅ1ម៉ោងអាស្រ័យទៅលើទំហំរបស់នំនោះហើយចំពោះភ្លើងវិញគឺយើងប្រើភ្លើងមធ្យមចាឥឡូវនេះនំជៀលរបស់យើងគឺធ្វើបានឆ្អិនរួចរាល់ហើយនៅពេលដែលវាឆ្អិនហើយគឺបងប្អូនអាចយកវាដាក់នៅក្នុងបន្ទប់ផ្ទះបាយធម្មតាក៏បានឬមួយក៏យកវាទៅដាក់នៅក្នុងទូទឹកកកក៏បានដែរឬមួយទៀតក៏បងប្អូនអាចយកវាទៅហាលថ្ងៃឲ្យរឹងជាងនេះបន្តិច សាច់នំរបស់យើងឡើងទន់ហើយឡើងរលោងតែម្ដងចំពោះនំជៀលនេះដូចខ្ញុំបានបញ្ជាក់តាំងពីដំបូងអញ្ចឹងគឺយើងអាចញ៉ាំវានៅពេលដែលចំហុយរួចឬមួយបងប្អូនអាចយកវាមកចៀនបែបនេះក៏បានដោយសារតែនំជៀលរបស់ខ្ញុំវានៅថ្មីពេកគឺខ្ញុំអត់ទាន់បានយកវាទៅដាក់នៅក្នុងទូទឹកកកដូច្នេះហើយគឺខ្ញុំដាក់វាចៀនទាំងមូលតែម្ដងបន្ទាប់មកចាំកាត់វាជាដុំតូចៗ ចាវិធីធ្វើនំជៀលគឺមានតែប៉ុណ្្នឹងឯងចំពោះបងប្អូនតើបងប្អូនចូលចិត្តនំជៀលបែបណាដែរបែបចៀនបែបចំហុយឬមួយក៏បែបអាំងចំពោះខ្ញុំគឺខ្ញុំចូលចិត្តនំជៀលប្រភេទចៀនបែបនេះ អញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយជាចុងក្រោយសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតអរគុណច្រើនជម្រាបលា